សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកយូឌីសកូចាប់ដៃទូចស្រីលក្ខពេលលបីកំពុងខូចចិត្តដោយសារស្វាមីតារាចម្រៀងនិងសម្ដែងលោកយូឌីសកូនៅតែមានរូបរាងកាយស្គមស្គាំងនៅឡើយបន្ទាប់ពីវះកាត់បដូរក្រលៀនដោយជោគជ័យនៅប្រទេសឥណ្ឌាដែលចំណាយលុយអស់ជាង40,000ដុល្លារក្តីប៉ុន្តែពេលនេះលោកឌីសកូនៅតែគ្មានកម្លាំងកំហែងដូចមុនទេប៉ុន្តែទោះជាស្ថានភាពសុខភាពមិនសូវអំណោយផលក្តីក៏លោកយូឌីសកូនៅតែព្យាយាមដើរតាមកម្មវិធីអ្នកសិល្បៈតាមរយៈការចាប់ដៃគូនិងគៀកកើយគ្នាយ៉ាងស្និទ្ធស្នាលជាមួយអ្នកនាងទូចស្រីលក្ខដែលល្បីថាទៅបលែងប្តីនិងកំពុងខូចចិនតារាសិល្បៈរួមអាជីពបាននាំគ្នាទៅសួរនាំលោកយូឌីសកូនៅថ្ងៃខួបឆៃលីដាឡែនថាឥឡូវមានកម្លាំងដូចមុនទេយូឌីសកូអេសអញហើយនិយាយអៀនអៀនថាអ្វីអ្វីបានដូចដើមទាំងអស់ថ្មីត្បិតតែស្ថានភាពរបស់លោកយូឌីសកូមានការប្រែប្រួលរូបរាងកាយយ៉ាងណាក្តីក៏តារាសម្ដែងរូបនេះបានទទួលការងារសិល្បៈវិញទាំងការច្រៀងសម្ដែងដែលអាចឲ្យលោកធ្វើទៅបានចម្ពោះសុខភាពលោកឌីសកូហាក់ស្រកគីឡូខ្លាំងណាស់កន្លងមកលោកធ្លាប់អះអាងថាដោយសារតែលោកមិនអាចញ៉ាំអាហារទូទៅបានដោយគេទេគឺញ៉ាំទៅតាមពេលណែនាំឲ្យញ៉ាំហើយអាហារមានខ្លាញ់ឬសាច់សុទ្ធញ៉ាំមិនបានឡើយគឺញ៉ាំជាប្រចាំមានតែត្រីសាច់និងបន្លែដែលចម្អិនឆ្អិនឆ្អិនទេលោកយូឌីសកូថារយៈពេល1ខែលោកត្រូវពិនិត្យឈាមម្ដងហើយគេយកឈាមនោះផ្ញើទៅឲ្យដល់ពេទ្យឥណ្ឌាដើម្បីវាយតម្លៃពីស្ថានភាពសុខភាពរបស់លោកនិងតាមដានទៅទៀតព្រោះពេលនេះលោកញ៉ាំថ្នាំជាប្រចាំដែលពេទ្យផ្ញើមកពីឥណ្ឌាតាមរយៈការចាប់ដៃគូសារជាថ្មីជាមួយអ្នកនាងទូចស្រីលក្ខដែលល្បីទៅតែលែងប្តីនេះលោកយូឌីសកូថាលោកត្រូវបានបណ្ដាស្ថានីយ៍ទូរទស្សន៍មួយចំនួនរួមទាំងកម្មវិធីខ្លះៗគេហៅច្រៀងឡើងវិញដែរទើបធ្វើឲ្យលោកមានលទ្ធភាពទិញថ្នាំលេបដោយឡែកគម្រោងចាប់ដៃកែវពេជ្រពិសីដែលជាដៃគូចាស់នោះលោកឌីសកូថាមិនទាន់បានពិភាក្សាជាមួយពិសីច្បាស់លាស់លើរឿងនេះទេប៉ុន្តែឲ្យតែការងារសិល្បៈដែលលោកអាចធ្វើទៅបានលោកទទួលទាំងអស់ព្រោះពេលនេះត្រូវការលុយទិញថ្នាំពេទ្យលេបរហូតអស់មួយជីវិត